លោកប្រធានាធិបតីហ្វីលីពីន Ferdinand Marcos Jr. កំពុងបំពេញទស្សនកិច្ចផ្លូវរដ្ឋនៅក្នុងប្រទេសអូស្ត្រាលីក្រៅអំពីជួបពិភាក្សាជាមួយនាយករដ្ឋមន្ត្រីលោក Marcos Jr. បានថ្លែងទៅកាន់សភាកង់បេរ៉ាដោយសន្យាមិនអនុញ្ញាតឲ្យមហាអំណាចបរទេសណាមួយរំលោភយកបូរណភាពដែនដីហ្វីលីពីនទេបាទតាមប្រសាសន៍របស់លោកប្រធានាធិបតីហ្វីលីពីនកំពុងថត់នៅជាមុខទល់នឹងសកម្មភាពដែលប៉ះពាល់ដល់សន្តិភាពនិងស្ថិរភាពដំបងខ្លាំងណាស់ ហ្វីលីពីនត្រូវប្រឈមនឹងអ្វីដែលទំនងជាខ្លាំងគួរឲ្យខ្លាចតែក៏មានវិធីតបតវិញយ៉ាងខ្លាំងក្លាមិនព្រឹកនឹងមិនបដោយឲ្យនរណាធ្វើអីស្រេចតែនឹងចិត្តទេនេះគឺជាចពាកបដិញ្ញារបស់លោកប្រមុខរដ្ឋហ្វីលីពីនក្រោមស្នូទះដីយ៉ាងគងរំពងរបស់សភីអូស្ត្រាលីលោកម៉ាកូសបានប្រកាសធានាថាការការពីសម្បត្តិចំណខាងត្បូងជាផ្លូវចរាចរដ៏ជីជូរពាណិជ្ជកម្មពិភពលោកជាប្រការចាំបាច់ក្នុងការថែរក្សាសន្តិភាពដំបន់និងពិភពលោកតែម្ដងផង រួមនឹងការទទួលស្គាល់គុំយ៉ាងកក់ក្ដៅនយោបាយរដ្ឋមន្ត្រីអូស្ត្រាលីលោកអង់តូនីអាល់បានីស៊ីបានប្រកាសចាត់ទុកហ្វីលីពីនគឺជាប្រទេសដៃគូយុទ្ធសាស្ត្រ ប្រទេសទាំងពីរបានថានទាំងជុះ widehat លេខាលើកិច្ចព្រមព្រៀងដើម្បីពង្រឹងកិច្ចសហប្រតិបត្តិការសមុទ្រនិងបានសន្យាសហការគ្នាកាន់តែស្អិតរមួតដើម្បីជំរុញទស្សនវិស័យរួមនៅក្នុងដំបងហ្វីលីពីនបានធ្វើការគ្រប់ត្រយាងស្រួលពីអូស្ត្រាលីក៏បន្តតាមនីលទំនងជាត្រូវជួបការលំបាកខ្លាំងនៅក្នុងចំណုပ်អាស៊ានដែលនឹងប្រព្រឹត្តទៅនៅទីក្រុងเมลបនសប្តាហ៍ក្រោយប្រទេសជាសមាជិកអាស៊ានជាច្រើនមានជាអាតកម្ពុជានឹងឡើដែលមានទំនាក់ទំនងចិត្តស្និតខ្លាំងជាមួយទាំងចិនមិនចង់ធ្វើ អ្នកនេះចាប់ចិនជាដៃគូព្នេជ្ជកម្មទេម្សិលមិញលោក마코스បានសម្ដែងការព្រួយបារម្ភយ៉ាងខ្លាំងចំពោះវត្តមានរបស់នីវីយុធាចិនកាលពីសប្តាហ៍មុននៅជុំវិញកូនកោះប្រ្ថ្មបរប្រាសទឹកក្នុងសមុទ្រចិនខាងត្បូងដែលជាប្រភពនៃភាពតានតឹងរវាងប្រទេសទាំងពីរតាំងពីចិនបានចូលទៅកាន់កាប់នៅទីនោះក្នុងឆ្នាំ2012មក កាលពីឆ្នាំទៅមានការបះទង្គិចគ្នាដល់ថ្នាក់នីវៀជាិនបានបាញ់ទឹកដាក់នីវៀ फिilippine ផងបេកាំងទៀមទាគ្រប់គ្រងស្ទើរទាំងស្រុងតំបន់ដែនទឹកដែលជាផ្លូវប្រដោះប្រដើព្រិចកម្មរាប់ពាន់លានដុល្លារហើយមិនខ្វល់នឹងសេចក្តីសម្}-{រាច់របស់តុលាការអន្តរជាតិឆ្នាំ2016ថាការទៀមទារបស់ចិនមិនត្រឹមត្រូវទេ Brunei, Malaysia, Taiwan និង Vietnam ព្រមទាំង फिilippine តល់យល់ថាពួកគេក៏មានចំណ ላይ គ្រប់គ្រងដំបន់สมុតចិនខានត្បូងនេះដែរ